សួស្តីខ្ញុំឈ្មោះតូឡាខ្ញុំកំពុងរស់នៅនឹងធំឡើងនៅក្នុងភូមិតូចមួយក្បែរក្រុងស៊ីមរៀបនៃប្រទេសកម្ពុជាកាលខ្ញុំនៅក្មេងឪពុករបស់ខ្ញុំបានស្លាប់ចាកចោលខ្ញុំហើយនៅពេលដែលខ្ញុំអាយុ10ឆ្នាំម្ដាយរបស់ខ្ញុំបានសម្រេចចិត្តគាត់ទៅប្រទេសថៃដើម្បីស្វែងរកការងារធ្វើហើយគាត់ក៏បានទុកខ្ញុំចោលខ្ញុំមានអារម្មណ៍ថាឯកាមិនត្រូវបានគេស្រឡាញ់ការធំធាត់ឡើងដោយគ្មានឪពុកម្ដាយហើយរស់នៅក្នុងផ្ទះរបស់អ៊ំខ្ញុំមិនតែងតែមានភាពងាយស្រួលនោះទេក្នុងឆ្នាំ2016ខ្ញុំបានឈប់ទៅសាលារៀនស្អាតតែគ្មាននរណាម្នាក់បានយកចិត្តទុកដាក់ក្នុងរឿងនេះទេហើយខ្ញុំក៏បានចាប់ផ្ដើមធ្វើការដើម្បីរកប្រាក់ខ្លះខ្លះកាលខ្ញុំនៅក្មេងខ្ញុំចូលចិត្តលេងបាល់ទាត់ហើយបាល់ទាត់គឺជាអ្វីៗគ្រប់យ៉ាងសម្រាប់ខ្ញុំខ្ញុំលេងបាល់ទាត់សឹងតែរាល់ថ្ងៃហើយខ្ញុំតែងតែរករបស់អ្វីមួយមកធ្វើជាបាល់ដោយដែលខ្ញុំមិនមានលុយគ្រប់គ្រាន់ដើម្បីទិញបាល់ហើយក៏គ្មានឪពុកម្ដាយណាម្នាក់ធ្វើរឿងនេះសម្រាប់ខ្ញុំដែរទាំងក្រុមគ្រួសាររបស់អ៊ំខ្ញុំក៏គ្មានលុយគ្រប់គ្រាន់មានតែលុយសម្រាប់អាហារការធំធាត់ឡើងក្នុងក្រុមគ្រួសារផ្សេងទៀតក្នុងប្រទេសកម្ពុជាគឺមិនតែងតែមានភាពងាយស្រួលទេប៉ុន្តែខ្ញុំសប្បាយចិត្តចំពោះមាននរណាម្នាក់ផ្ដល់កន្លែងឲ្យខ្ញុំរស់នៅនឹងអាហារហូបចុកថ្ងៃមួយមានបុគ្គលិករបស់អង្គការ ISM ម្នាក់គាត់បានមកមើលថែអ្នកភូមិហើយគាត់ក៏បានចូលមកកាន់ខ្ញុំគាត់ក៏បាននិយាយលើកទឹកចិត្តមកកាន់ខ្ញុំហើយនេះជាលើកទី1ហើយដែលមាននរណាម្នាក់មកលើកទឹកចិត្តខ្ញុំហើយមកផ្ដល់សេចក្តីសង្ឃឹមមកកាន់ខ្ញុំបន្ទាប់មកមានឡានធំពណ៌ក្រហមមួយដែលតែងតែមកយកក្មេងជារៀងរាល់ចុងសប្តាហ៍ដើម្បីនាំក្មេងទៅ ICS Campus ហើយប៉ុណ្ណឹងវាមិនគ្រប់គ្រាន់ទេសំបីតែឡានក៏មិនគិតថ្លៃខ្ញុំតែងតែសួរខ្លួនឯងថាហេតុអ្វីឡានឥតគិតថ្លៃហេតុអ្វីមាននរណាម្នាក់បង់លុយថ្លៃឡានសម្រាប់ខ្ញុំហើយដែលត្រូវមកយកពួកយើងពួកគេថែមទាំងរៀបចំអាហារហើយនិងលបែងលេងនៅអង្គការ ICSនេះគឺជាបទពិសោធន៍ដល់មានកិត្តិយសបំផុតដែលខ្ញុំមិនដែលធ្លាប់មានប៉ុន្មានឆ្នាំក្រោយមកក៏មានបុគ្គលិក ISM ម្នាក់គាត់ចូលមកកាន់ខ្ញុំហើយក៏បានសួរខ្ញុំថាតើចង់ខ្លាយទៅជាជំនួយការគ្រូបង្វឹកដែរឬទេហើយបន្ទាប់ពីនឹងខ្ញុំពិតជាសប្បាយចិត្តមែនទែននៅពេលដែលគាត់សួរនៅពេលដែលគាត់ឃើញទេពកោសល្យរបស់ខ្ញុំហើយខ្ញុំបាននិយាយថាខ្ញុំចង់ជីវិតរបស់ខ្ញុំបានផ្លាស់ប្ដូរដោយសារតែបុគ្គលិកអង្គការ ICL និងឡានពណ៌ក្រហមខ្ញុំទទួលបានឱកាសការងារនិងសូម្បីតែអ្វីៗផ្សេងច្រើនទៀតខ្ញុំបានឃើញមិត្តភ័ក្តិថ្មីថ្មីនិងសូម្បីតែគ្រួសារ ICL ដ៏ធំមួយថ្ងៃនេះខ្ញុំបានធ្វើការជាគ្រូបង្វឹកបាល់ទាត់នៅអង្គការ ICL ហើយបានក្លាយទៅជាបុគ្គលិកនៅក្នុងខែវិច្ឆិកាឆ្នាំមុននេះដល់ពេលដែលខ្ញុំបានឃើញឡានក្រហមមួយនេះខ្ញុំពិតជាសប្បាយចិត្តហើយនឹងមានសេចក្តីសង្ឃឹមខ្ញុំសង្ឃឹមថាក្មេងៗជាច្រើននឹងមានឱកាសដូចជារូបខ្ញុំដែរចូលរួមជាមួយអង្គការ ICF ដើម្បីជីវិតសប្បាយរីករាយនិងរយៈពេល2ទៅ3ម៉ោងហើយនឹងមានអារម្មណ៍ថាស្រឡាញ់និងមើលឃើញពីតម្លៃនេះគឺជារឿងរ៉ាវរបស់ខ្ញុំដូច្នេះហើយឡានពិតជាសំខាន់ខ្លាំងណាស់សម្រាប់ពួកយើងនៅទីនេះក្នុងប្រទេសកម្ពុជាអរគុណ